ba số đây được ở kia ngày số và cùng một căn video thay mấy ở kia ngày đây trong hai được ở kia phí đầm nó sai mùi nó không telegram dướng bà dương phải computer ở phía chán cứ bà sơn chỉ dương ắt cài thế cứ ở lại bà telegram mà so chỉ unicode đấy cứ tranh là so túi mượt trong khơi địa bàn chẳng dương trong đâu phone nâng ở thùng hai từ tam phone ở dương trong bán ok lợi dương vừa thằng ở kia nó không ở Microsoft Windows dương ai chơi lượt start hai tập mới dương quay thả ràn mà quay thả ràn chẳng má chơi lơ ràn năng tới mà và tôi mà tiết nghĩa dương quay biệt thả rí chí địch mà quay biệt thả rí chí địch chẳng hái thấy ok tập máu cho yes vì tranh tiếng mau muối dương chạy từ tam liền tam bọc nhầm chạy tới thì muối châu được cán và key local machine và chạy từ lì lườn năng máuตัวมาติดยังจัดแต่เลยเปียท้าว่าซอฟต์แวร์បន្ទាប់ពី software មកយើងចូលទៅកាន់អូខេ Windows Microsoft សុំទោស Microsoft បន្ទាប់ពីចូលទៅកាន់ Microsoft ហើយយើងចូលទៅកាន់ Windows NT ចឹងយើង scroll មកក្រោមមកគឺ W នៅខាងក្រោមអក្សរវាសតតាមពី A ទៅ Z បាទ Windows NT នេះ Windows NT យើងពលាទៅទៀតមកយើងចុចលើ current version ពលាទៅទៀតមកក្នុង current version ហ្នឹងយើងចូលទៅកាន់បាទ font substitute បាទចុចលើ font substitute ហ្នឹងមកអញ្ចឹងវានឹងចេញlist file វានៅខាងស្ដាំនេះអញ្ចឹងយើងទៅរកពាក្យថា SLDLG បាទចឹងចុចលើវាមួយហើយ right click យើងយកពាក្យថា modify បាទ modify វាមកបន្ទាប់មកទៀតយើងកន្លែងនេះដែលយើងត្រូវដូរបាទនេះគឺជាឈ្មោះ font បាទឈ្មោះ font ជាអង់គ្លេស font sans serif យើងដូរទៅជា font ដែលយើង Unicode ដែលយើងចង់បានឥឡូវខ្ញុំនឹងដូរទៅកាន់ font ដែលខ្ញុំចង់បានគឺខ្ញុំដាក់ថា font បាត់ដំបងពេលឥឡូវយើងដើម្បីយក font បាត់ដំបងយើងចូលទៅកាន់ Word ហើយបើសិនជា font យើងមានហើយបើតើមានទេយើងទៅឡើងបើសិនអត់ទាន់បើមានយើងដូរ font ទៅជាខ្មែរ OS បាត់ដំបងទៅអូខេអញ្ចឹងខ្ញុំរក font ខ្ញុំអូខេនេះ font ខ្មែរ OS បាត់ដំបងបាទវានេះឈ្មោះហ្នឹងបន្ទាប់មកទៀតបាទយើងចូលទៅកាន់បាទ Rigidit មិញហើយយើងផាស font នឹងចូលមកហើយអូខេហើយវាអត់ទាន់ដូរទេអញ្ចឹងយើងចូលទៅកាន់មួយទៀតគឺ MS Cell DLG2 បាទដូចគ្នាយ៉ាងមកតែមកយើងផាស font ខ្មែរបាត់ដំបងចូលដូចគ្នាហើយអូខេពេលយើងដូរពីរនឹងហើយអូខេយើងបិទទៅបន្ទាប់មកទៀតយើងត្រូវ restart ម៉ាស៊ីនមួយអញ្ចឹងយើងចូលទៅកាន់ start បាទ power ហើយ restart យក PC ទៅអូខេអញ្ចឹងយើងចុច restart បាទឥឡូវបន្ទាប់ពីយើងបាន restart ម៉ាស៊ីនរាល់ហើយឥឡូវយើងបើកកម្មវិធី Telegram យើងមើលអូខេអញ្ចឹងកម្មវិធីយើងបានដូរទៅជា font ដែលយើងចង់បានហើយអញ្ចឹងនេះគឺជា font ដែលយើងបានដូរមិញអញ្ចឹងបើសិនជាយើងចង់កន្លែងនេះយើងចង់ដូរ font ទៅ font ប្រភេទអីយើងដាក់ឈ្មោះ font នៅកន្លែងដែលក្នុង Rigidit ហ្នឹងទៅគឺបានហើយអូខេអរគុណចំពោះការតាមដានវីដេអូមួយនេះ